ជំរាបសួរសួស្តីដល់បងប្អូនទាំងអស់គ្នាបាទឥឡូវនេះឃើញកំពុងតែធ្វើខ្លួននេះមិនមែនធ្វើខ្លួនទៅដើរផ្សារធ្វើខ្លួនទៅដើរលេងបងប្អូននេះគឺជាអឺដំណើរកំសាន្តរបស់ខ្ញុំនៅក្នុងថ្ងៃហ្នឹងបាទធ្វើខ្លួនដើម្បីទៅធ្វើអីគេបងប្អូនតិចទៀតបងប្អូននឹងដឹងហើយបាទឥឡូវនេះខ្ញុំបានរៀបចំខ្លួនហើយបាទស្ពាយកតាបមួយកតាបមានដូចជាទឹកដូចជាសម្ភារៈមួយចំនួនបាទតែខ្ញុំដាក់ទៅបាទឥឡូវនេះបងប្អូនឃើញហើយនេះអឺបើជាដឹងហើយហ្នឹងហើយស្ទូចត្រីបាទហើយកន្លែងស្ទូចត្រីនេះផងដែរគឺកន្លែងដែលស្ទូចត្រីបានហើយមានមនុស្សតលេងច្រើនហើយអឺ សំបាន វាដាក់ស៊ីដាក់ស៊ីហ្មងកន្លែងហ្នឹង អូយ ហើយចំពោះតែនុយខ្ញុំប្រើហ្នឹងគឺជានុយដីបងប្អូនហ្នឹងហើយបើគេដាក់នុយកពឹសអញ្ចឹងណាតែខ្ញុំដាក់នុយដីបាទហើយឥឡូវនេះខ្ញុំចាក់ចេញពីផ្ទះរបស់ខ្ញុំនេះជិះទៅឲ្យប៉ែនបាទកុងទ័រតែត្រឹមអឺ150ទេតែខ្ញុំបើកដល់160មិញ យើអាក្មេងឆ្លើយ បាទគឺលយខ្លាំងមែនទេម៉ូតូរបស់ខ្ញុំបាទហើយដល់អឺផ្លូវមកតង់ទៀតបងប្អូនហ្នឹងហើយបើកប៉ែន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 នេះចេញពីផ្ទះរបស់ខ្ញុំបាទបើកចង់ដាច់ផ្សៃនេះសារនេះតបក់ត្រីនេះឥឡូវនេះខ្ញុំបើកមកដល់កន្លែងទីតាំងនេះដល់កន្លែងផ្លូវហ្នឹងបត់ជប់ផ្លុកមកបាទហើយផ្លូវនេះផងដែរគឺជាផ្លូវដែលឡានដីតែងបើកបាទដែលបងប្អូនគាត់ចង់ទិញដីទិញអីចឹងណាដូចចង់ទិញដីឡានដីអីដៃឡានទៅជីឲ្យនៅហ្នឹងបាទកន្លែងលងអាសនីលងអីលងអីចឹងណាហើយចំពោះផ្លូវយ៉ាងជីនេះគឺមិនងាយស្រួលបាទកន្លក់ខ្លាំងពេកដោយសារខ្ញុំជាយាមប្រឹងថតដើម្បីឲ្យបងប្អូនបានឃើញបើសិនជាបងប្អូនចង់ទៅស្ទូចត្រីលេងណាហើយចំពោះទេសភាពគឺស្អាតខ្លាំងមែនទែនបងប្អូនអើយពីរួមទៅគឺអ្នកដែលគាត់ចូលចិត្តធម្មជាតិចូលចិត្តរបៀបខ្យល់អាកាសរបៀបធម្មជាតិណាទៅញ៉ាំបាយញ៉ាំទឹកអីចឹងនេះអានេះសារកន្លែងស្ទូចត្រីខ្ញុំថតនេះនេះល្ងាចឡើងវិញសិតតែមនុស្សបងប្អូនអើយ នេះអត់សារអ្នកស្ទូចត្រីដោយសារវាក្តៅផងហើយចំពោះខ្ញុំគឺមិនខ្លាចក្តៅទេបាទព្រោះខ្ញុំមានអាវក្រោះការពារ អញមកក្បាលបូមហ្នឹងលើ ខ្ញុំហើយមួកបុរាណរបស់យើងមកមួកហ្នឹងគឺមានលក្ខណៈម៉ាស៊ីនត្រជាក់នៅលើហ្នឹងបងប្អូនហ្នឹងហើយ ទៀវហ្មងណាទៀវហ្មងអាពូហ្នឹងណា ខ្ញុំដាក់បងប្អូនហើយនេះដងស្ទូចរបស់ខ្ញុំគឺខ្ញុំយកទៅមកតែមួយទេដងស្ទូចខ្ញុំមានច្រើនតែខ្ញុំយកមកតែមួយដោយសារខ្ញុំអត់មានដៃច្រើនខ្ញុំមានដៃតែពីរ យើងមិនជឿឯងទេ អញ្ចឹងហើយនេះដាក់លុយដាក់អុយពឹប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 ឥឡូវខ្ញុំបោះចូលទឹកមួយបងប្អូនជាមួយខ្ញុំបោះចូលប៉ាំងឬតែប៉ាំងភ្លុងបាទដាក់ចូលមួយហើយដាក់ភ្លឹបនេះទូខ្ញុំដាក់ស៊ូមឲ្យបងប្អូនឃើញកុំថាខ្ញុំកុហកខ្ញុំអត់កុហកទេខ្ញុំស្ទូចមែនតើហើយខ្ញុំអត់បានទៅផ្សារទិញត្រីទិញអីទេបងប្អូនកន្លែងហ្នឹងគឺស្ទូចបានមែនបងប្អូនក៏មើលចាំមើលខ្ញុំប៉ងតាំងមានសមអញខ្ញុំស្ទូចបានហើយត្រីឡាតមួយបន្តិចដាច់មិត្តធ្លាក់ចូលទឹកវិញខឹងមែនអាត្រីឡាតហ្នឹងវាស៊ីវាអត់ជាប់ហ្នឹងបងប្អូនវាស៊ីបានតែស៊ីមាត់វាទូចពេកឥឡូវខ្ញុំវត្តឆ្វាញ់ឲ្យត្រីកញ្ចុះមួយអានេះតង់ទី1ខ្ញុំវត្តបានត្រីកញ្ចុះមួយហើយតង់ទី1វត្តបានត្រីកញ្ចុះមួយតង់ទី2ស៊ីទៀតបងប្អូនបងឃើញហើយខ្ញុំកំពុងស៊ូមដាក់ចិត្តហើយរួមទៅស្ទូចម្នាក់ឯងគឺសប្បាយខ្លាំងមែនទេបងហើយចំពោះគេអ្នកផ្សេងវិញគេស្ទូចគេនៅបបនគេស្ទូចហើយគេទៅដើរលេងឲ្យស្ទូចទៅលើទៅអីចឹងបងប្អូនគេនៅបបនស៊ីទៀតវត្តឆ្វាច់ទៀតឥឡូវនេះខ្ញុំវត្តបានមួយទៀតហើយខ្ញុំតែខ្ញុំអត់បានថតពីកន្លែងដោះត្រីបងប្អូនណាអានេះបានពីរបងប្អូនណាមកភ្លាមបានពីរភ្លាមហើយតែក៏មើលក្តាមឲ្យក្តាមខ្ញុំថតក្តាមខ្ញុំយកមកពីផ្ទះហើយឥឡូវនេះវត្តឆ្វាច់មកតង់ទៀតបាន4បងប្អូនព្រោះអីខ្ញុំអត់បានថតបងប្អូនឃើញដោយសារវាក្តៅពេកទូរស័ព្ទ iPhone គឺដាក់ហាត់ថ្ងៃគឺវាក្តៅខ្លាំងគឺវាពិបាកហើយនេះខ្ញុំវត្តអត់បានទេប៉ុន្តែលក្ខណៈតែដល់ពេលអាទី2ខ្ញុំវត្តបានគឺខ្ញុំអត់បានថតបងប្អូនឃើញអានេះខ្ញុំវត្តបានទៅកញ្ចុះអូធំធំល្អបងប្អូនអើយបើថាយើងយកទៅដាក់ស្លល្ងាចឡើងអីស្លម្ជូរស្លអីត្រូវម៉ាច់បងយើងម៉ាច់ទិញគេវាយើងចំណេញលុយមកពេលហ្នឹងបងប្អូនទៅកញ្ចុះយើងបាន4 5ហើយឥឡូវនេះខ្ញុំខំប្រឹងស្ទូចទៀតបាទដើម្បីយកអាត្រីឡាតនឹងតបានហ្មងតែឃើញត្រីឡាតហ្នឹងគឺស្ដាយខ្លាំងមែនទេហ្មងគឺវាធំធំហ្មងតែយើងវត្តទៅវាវត្តទៅវាដាច់មាត់ទៅវាធ្លាក់ចូលទឹកវិញហ្នឹងឥឡូវខ្ញុំប្រឹងតស៊ូធ្វើទៅបានយើងថាកូនប្រុសថ្ងៃនេះធ្វើមិនបានថ្ងៃស្អែកធ្វើមិនបានថ្ងៃស្អែកទៀតធ្វើទៅអត់បានបាទនេះស៊ីទៀតបងប្អូនតែខ្ញុំដាក់កាមេរ៉ាខុសកន្លែងទីតាំងតិចដោយសារតែដាក់ទៅវាដូចអត់បានមើលបងប្អូនដោយសារយើងម្នាក់ឯងគឺហើយមិនសូវប៉ិនជំនាញលក្ខណៈថតអីកាត់ងាយញ៉ៃបងប្អូនធ្វើទៅតាមដំណើរនេះឥឡូវស៊ីទៀតហើយខ្ញុំដាក់ភ្លាមមិនទាន់នឹងផឹកទឹកបានទាន់ផងស៊ីទៀតហើយគឺថាត្រីនេះឆ្វាក់មែនបងប្អូន។ សិបងប្អូនបានទៅស្ទូចវិញគឺសប្បាយហ្មងស្ទូចបណ្ដើដាក់អាំងអីបណ្ដើមួយរោត្រីបងត្រីបងអីគឺអូសម្បូរមិនខ្ញុំនិយាយខកបងប្អូនសំខាន់ឲ្យយើងប៉ិនរោបាទហើយចំពោះមួយទៀតខ្លាចវាមេឃភ្លៀងព្រោះឥឡូវរដូវខែភ្លៀងបងប្អូនហ្នឹងចិត្តជុំបិណ្ឌឥឡូវនេះខ្ញុំបានដាក់សឹមសឹមសឹមហើយខ្ញុំប្រុងដាក់ឲ្យវានៅស៊ីទៀតអញ្ចឹងហើយមានតែត្រៀមត្រៀមមើលឈោកាន់វាបើថាមិនមកយើងអាចនឹងឆ្វាប់មកបាទឥឡូវនេះពងត្រៀមហើយបងខ្ញុំពងដាក់សិនពងដាក់សិនឥឡូវវាស៊ីទៀតមិញប៉ុន្តែខ្ញុំបានវត្តបងប្អូនឃើញឥឡូវនេះបានទៅកត្រប់មួយអាកន្លែងខ្ញុំឈោកាន់មិញបងប្អូនហ្នឹងហើយឥឡូវបានទៅកត្រប់មួយហើយអញ្ចឹងដាក់ចូលផ្លោកអានេះនេះត្រូវឲ្យយើងចំនួនឲ្យយើងស្ទូចបានហើយឥឡូវនេះដែលខ្ញុំគុំតាំងពីសមមិញនេះឥឡូវបានមួយនេះអានេះចឹងទូយើងបងប្អូនបាទការពីសមមិញប៉ិនប្រហែលជា2បាត់ដៃបងប្អូនធំធំខ្លាំងត្រីឡាតព្រោះអីវានៅជិតជិត10ហើយខែហ្នឹងគឺសម្បូរខ្លាំងមែនទែនឥឡូវនេះខ្ញុំបានហើយតែសុំទោសផងគឺខ្ញុំអត់បាននិយាយឲ្យបងប្អូនឮដោយសារវាស្រូបសលេងឮតិចពេកទូរស័ព្ទខ្ញុំវារឹងខូចមិនឥឡូវនេះបានហើយនេះការខំប្រឹងតាំងពីសមមិញឥឡូវបានដាក់អញមួយតែសោកស្ដាយមួយទៀតបងប្អូនអើយស្ទូចបានមួយទៀតតែវាដាច់មិត្តទៅពេលដាច់មិត្តទៅវានៅចិត្តលើគោបងប្អូនតែវាគេវាព្រៃវាដប់អញ្ចឹងយើងលោតទៅចាប់វាអត់ទាន់អញ្ចឹងហើយអានេះវីដេអូនេះជិតចប់បងប្អូនហ្នឹងហើយថាវាចូលល្ងាចបងប្អូនខ្ញុំស្ទូចពេញមួយថ្ងៃអត់សំទោសបងស្ទូចពេញមួយថ្ងៃស្ទូចតាំងពីម៉ោង2:10ឥឡូវនេះត្រីបើយើងស្ទូចបាននេះជិតងាប់ហើយអានឹងយកទៅស្លហូបពេលល្ងាចហ្នឹងហើយហើយបងប្អូនឃើញពីអញ្ចឹងថាតិចតួចបងប្អូនការពិតធំធំបងប្អូនគឺត្រូវគេចោះធំធំឥឡូវនេះកន្លែងទីតាំងឲ្យយើងមកថតនេះហើយសម្បូរអ្នកទៅថតសម្បូរអ្នកទៅស្ទូចច្រើនបងប្អូនដោយសារគាត់អត់បានស្ទូចនៅចិត្តខ្ញុំទេគាត់ដល់មកទៅផ្ទះអីខ្លះអញ្ចឹងណាហើយហើយទីតាំងបងប្អូនឃើញបាទហើយក៏អរគុណច្រើនបងប្អូនដែលបានចូលមើលទស្សនាវីដេអូនេះបាទសូមអរគុណសូមជម្រាបលា។